ដែលបានជួបជុំគ្រួសារវិញហើយ បាទតាមប្រកថតដែលគេបង្ហោះចែករំលែកតតគ្នានៅលើបណ្ដាញសង្គមបាទហើយថាសុខភាពរបស់លោកតាប្រម៉ាញ់ពេលនេះបានជាសះស្បើយឡើងវិញហើយដោយលោកបានទឹកមានទឹកមុខស្រស់ស្រាយល្អឡើងវិញបាទអាចដើរនិងអង្គុយបានដោយខ្លួនឯងក្រុមការមើលថែយ៉ាងយកចិត្តទុកដាក់បាទដិតដល់ពីសំណាក់គ្រូពេទ្យជំនាញក៏ដូចជាការមើលថែទាំងយប់ទាំងថ្ងៃពីភរិយារបស់លោកផងដែរ បាទគាត់រំលឹកផងដែរថាបាទការពេលយប់ថ្ងៃទី15ខែមីនាឆ្នាំ2022កន្លងទៅអ្នកលេងម្ដាយសង្គម បាទយ៉ាងនេះជារឿងរ៉ាវមើលថាលោកតាប្រម៉ាញ់បាទគឺគាត់បានទៅផ្ទះវិញហើយដោយសារតែជំងឺរបស់គាត់មានភាពទូស្បាយគ្រូពេទ្យឲ្យអនុញ្ញាតឲ្យទៅផ្ទះវិញបាទយ៉ាងនេះជារឿងរ៉ាវចូលរួមត្រេកអរផងចំពោះការវិលត្រឡប់របស់បាទលោកតាប្រម៉ាញ់ដែលជាតារាជើងចាស់ផ្នែកអាយ៉ៃខ្លងខ្លោយបាទហើយព័ត៌មានដែរគឺមានតែប៉ុណ្ណេះទេបាទសូមអរគុណសូមជម្រាបលា